នៅការបកស្រាយនៅបទចម្រៀងរបស់បេក្ខជន2រូបដែលជាកូនក្រុមរបស់ Coach បាជីរិទ្ធក្នុងជុំទី1នេះលោកអ្នកក៏បានបោះឆ្នោតរួចមកហើយដែរឥឡូវនេះចូលដល់ការបញ្ចេញនូវសមត្ថភាពជាបន្តដែលជាកូនក្រុមរបស់ Coach មួយរូបទៀតនៅក្នុងកម្មវិធីខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់អ្នកឧបត្ថម្ភផ្ដាច់មុខដោយស្រាបៀរកម្ពុជាស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិសូមពិសាដោយការទទួលខុសត្រូវនៅក្នុងពេលនេះការបញ្ចេញសមត្ថភាពគឺតម្រូវទៅលើកូនក្រុមរបស់ Coach សោភាសូមត្រៀមលក្ខណៈដើម្បីបោះឆ្នោតគាំទ្រដល់បេក្ខជនដែលលោកអ្នកពេញចិត្តនៅក្នុងជុំទី1ដែលជាកូនក្រុមរបស់ខូចសុភាអ្នកដែលត្រូវបញ្ចេញនូវសមត្ថភាពនៅក្នុងពេលនេះគឺតម្រូវទៅលើបេក្ខជនដែលអញ្ជើញមកពីខេត្តកំពង់ឆ្នាំងចយរតនាបេក្ខជនមកពីខេត្តកំពង់ឆ្នាំងម្ដងនេះជាពេលវេលាដ៏សំខាន់ដូច្នេះរតនាត្រូវទៅប្រឹងប្រែងសម្បត្តិជំនាញមួយបត់ហើយគាត់សង្ឃឹមថានឹងអាចទទួលជោគជ័យទទួលបានការគាំទ្រច្រើនពីទេសនិកជនរយពូនផ្ញើសារហឹងដោយគ្មានន័យថាបែរដូចជា control សម្លេងលោកនាយអាចបានយ៉ាងដែលវាជាផលវិបាកសម្រាប់ខ្ញុំផងដែរប៉ុន្តែទោះជាយ៉ាងណាខ្ញុំគិតថាខ្ញុំនឹងកំធ្វើឲ្យបានរយពូនផ្ញើសារខាងដូចគ្មានន័យបងសែនអន់ទាសរងចាំចម្លើយសម្រាប់រតនានេះខ្ញុំជឿយ៉ាងទៅលើបទចម្រៀងមួយបទដែលមានចំណងជាថារយពាន់ផ្ញើសារមិនឆ្លើយតបបង Voice CambodiaThank you.
សូមអរគុណបាទអរគុណដល់ស្រុកតាដៃជួយដល់បេក្ខជនសោយរតនៈបាទដែលជាបេក្ខជនជើញមកពីខេត្តកំពង់ឆ្នាំងបាទថ្ងៃនេះតែងខ្លួនសង្ហាអរគុណបាទសូមផ្ដល់យោបល់ពីខូចសវណ្ណរាជបាទសូមផ្ដល់យោបល់ជូនបាទអរគុណឃើញថាថ្ងៃនេះបទចម្រៀងមួយបទនេះស៊ីជាមួយនឹងសំឡេងរបស់រតនៈបែបលលងលលូចតែប្អូនចេះដាក់អារម្មណ៍ទៅតាមបទចម្រៀងមួយបទនេះទាំងការអឺនក៏ដូចជាចង់បញ្ចប់នៃកតីកតីបទចម្រៀងបងអូនធ្វើបានល្អអញ្ចឹងបងសង្ឃឹមថារតនៈនឹងបានឆ្លងផុតក៏ដូចជាទទួលការគាំទ្រពីទស្សនិកជននៅក្នុងយុគនេះអរគុណអរគុណបាទសូមផ្ដល់យោបល់ពីខោច្បាប់ចរិតបាទសូមជើញបាទអរគុណកັບទៅគឺរតនៈមានសម្លេងខ្ពស់ហើយមានទឹកដមល្អប៉ុន្តែនៅក្នុងបទចម្រៀងមួយបទនេះបើសិនបងប្អូនកុំព្យាយាមប្រអស់វែងវែងពេកនៅកតីកុំប្រអស់វែងពេកព្យាយាមបង្កើតរលកសម្លេងវិញហើយការផ្ដាច់គឺផ្ដាច់ដូចថាបងប្អូនផ្ដាច់អត់តាន់បានល្អប៉ុន្តែទូទៅគឺស្ដាប់មកមានចំណុចល្អច្រើនជាងចំណុចដែលខ្វះខាតនេះគ្រាន់តែជាការគិតរបស់បងប្រសិនបើបងប្អូនធ្វើបានជឿថានឹងមានភាពល្អជាងនេះជូនពរឲ្យជោគជ័យនៅក្នុងវគ្គនេះបាទសូមផ្ដល់យោបល់ជូនពីខោសុភីបាទសូមជើញចាអរគុណអរគុណចំពោះបងរិទ្ធក៏ដូចជារៀបផងដែរចាដែលផ្ដល់ជាយោបល់តាមពិតទៅនៅថ្ងៃដែលសំរតនៈធ្វើឲ្យខ្ញុំមិនមានភាពទុកចិត្តនៅក្នុងបទចម្រៀងមួយបទទេបទហ្នឹងឯងរយពាន់ផ្ញើសារគឺជាបទចម្រៀងមួយបទដែលពិបាកនឹងជ្រៀងមែនតែនហើយឃើញថាធូរទេក៏ប៉ុន្តែត្រូវអបសម្លេងទៅរហូតដល់កន្លែងផ្សេងដែលខ្លាំងត្រូវទៅលាក់សម្លេងមកវិញសម្រាប់នេះខ្ញុំតល់ឃើញថារតនៈថ្ងៃនេះធ្វើបានល្អមិនតែប៉ុណ្ណោះការព្យាយាមរបស់អូនគឺនៅតែល្អឥឡូវបងអរវាច្រើនទេក្រំតែជួនបងប្អូនជាប់នៅក្នុងវគ្គនេះបន្តទៅវគ្គក្រោយចាអរគុណច្រើនបាទសូមអរគុណខុសសុភីអរគុណរតនៈបាទសូមជើញបាទអរគុណអបអរសាទរម្ដងទៀតបាទសូមជម្រាបជូនថាបើសិនជាលោកអ្នកពេញចិត្តទឹកដមសម្លេងរបស់បេក្ខជនសោយរតនៈដែលបេក្ខជនសោយរតនៈគឺមានលេខសម្គាល់លេខ7សូមត្រៀមលក្ខណៈដើម្បីបោះឆ្នោតក្នុងជុំទី1ជាបន្តនេះគឺជាការបញ្ចេញនូវសមត្ថភាពរបស់បេក្ខជនមួយរូបទៀតដែលជាកូនក្រុមរបស់ខូចសុភាគឺតម្រូវទៅលើបេក្ខជនដែលនឹងជើញមកពីខេត្តសៀមរាប